សមាគមអ្នកចិញ្ចឹមត្រីបានថ្កោលទោសសម្ដីមើលងាយជាសាខ្មែររបស់លោកខាន់សវណ្ណសមាគមអ្នកចិញ្ចឹមត្រីឬសមាគមវេរីវប្បកម៌នៅកម្ពុជានៅថ្ងៃនេះបានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសបុគ្គលសកម្មជន Facebook មួយរូបដែលមានឈ្មោះថាខាន់សវណ្ណនិងបានហៅការលើកឡើងរបស់បុគ្គលរូបនេះថាជាសម្ដីបែបប្រមាថមើលងាយជាតិសាសន៍ខ្មែរជាសម្ដីរើអើងនិងជាការនិយាយអត់មានមូលដ្ឋានអត់មានការទទួលខុសត្រូវប្រតិកម្មរបស់សមាគមអ្នកចិញ្ចឹមត្រីបានលើកឡើងបន្ទាប់ពីរដ្ឋបាលរាជធានីភ្នំពេញបានចេញវិធានការឲ្យប្រជាពលរដ្ឋរស់នៅលើផ្ទៃទឹកដងទន្លេដែលភាគច្រើនគឺជាជនជាតិវៀតណាមរស់រើផ្ទះបែរជាចិញ្ចឹមត្រីនិងសំណង់មិនរៀបរយផ្សេងផ្សេងចេញពីលើផ្ទៃទឹកស្រាប់តែបុគ្គលដែលមានឈ្មោះថាខាន់សវណ្ណបាននិយាយឡាយនៅក្នុងបណ្ដាញសង្គម Facebook ដោយស្រែកក្តែងៗថាពលរដ្ឋខ្មែរមិនចេះចិញ្ចឹមត្រីបើមិនមានអ្នកចិញ្ចឹមត្រីនៅក្នុងបែរនៅក្នុងទន្លេនិងអត់អីស៊ីសមាគមអ្នកចិញ្ចឹមត្រីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននារសៀលថ្ងៃនេះថារយៈពេល2-3ថ្ងៃកន្លងមកនេះសាធារណជនខ្មែរជាច្រើនក៏ដូចជាវេរីវប្បករខ្មែរបានប្រតិកម្មយ៉ាងខ្លាំងចំពោះបុគ្គលឈ្មោះខាន់សវណ្ណដែលជាអ្នកលេងបណ្ដាញសង្គមមួយរូបខ្វះមនសិការបាននិយាយដោយអគតិថាប្រជាពលរដ្ឋខ្មែរមិនចេះចិញ្ចឹមត្រីនិងខ្លាចស្រុកខ្មែរអត់ត្រីស៊ីបើមិនមានអ្នកចិញ្ចឹមត្រីនៅក្នុងបែរក្នុងទន្លេទាំងនោះបើយោងតាមសមាគមការស្រាញ់និយាយដោយកំហឹងអសរោះនិងបញ្ចេញចរិតច្រឡំខាមបែបនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងទៅដល់អារម្មណ៍ជនរួមជាតិខ្មែរប្រមុខរាជរដ្ឋាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធដែលបាននឹងកំពុងខិតខំអភិវឌ្ឍវារីវប្បកម្មតាមពិតជាក់ស្ដែងប្រជាពលរដ្ឋខ្មែរចេះចិញ្ចឹមត្រីយូរយារណាស់មកហើយជាមួយគ្នានេះសមាគមវារីវប្បកម្មនៅកម្ពុជាបានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះបុគ្គលខាន់សវណ្ណនិងបានអះអាងថាភាសានិងសម្ដីរបស់ឈ្មោះខាន់សវណ្ណនេះគឺជាសម្ដីបែបប្រមាថមើលងាយដល់ជាតិសាសន៍ខ្មែរជាសម្ដីរើអើងជាការនិយាយគ្មានមូលដ្ឋានច្បាស់លាស់គ្មានការទទួលខុសត្រូវមិនមានព័ត៌មានគ្រប់ជ្រុងជ្រោយនិងមានចរិតគួរឲ្យស្អប់ខ្ពើមជាទីបំផុតសមាគមវារីវប្បកម្មនៅកម្ពុជាបានអំពាវនាវដល់ស្ថាប័នមានសមត្ថកិច្ចមេត្តាចាត់វិធានការចំពោះបុគ្គលនេះហើយស្នើបុគ្គលឈ្មោះខាន់សវណ្ណត្រូវតែចេញមុខមកបំភ្លឺនិងសុំទោសជាសាធារណៈមិនលើកលែងបានឡើយសមាគមវារីវប្បកម្មកម្ពុជាបានអះអាងថាបច្ចុប្បន្ននេះមានបងប្អូនវារីវប្បកម្មដែលជាជនជាតិខ្មែររាប់ពាន់នាក់ហើយនៅទូទាំងប្រទេសកំពុងតែប្រកបមុខរបរក្នុងវិស័យចិញ្ចឹមត្រីពោលគឺវារីវប្បកម្មប្រកបដោយបច្ចេកទេសត្រឹមត្រូវមានសមត្ថភាពខ្ពស់ផលិតបានជលផលច្រើនប្រភេទប្រកបដោយគុណភាពល្អហើយផលិតបានគ្រប់គ្រាន់សម្រាប់គ្រប់គងទីផ្សារនៅក្នុងស្រុកទៀតផងសូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចចុចចូល Telegram របស់ Share Knowledge ដែលមាន link នៅក្នុង description ដើម្បីតាមដានព័ត៌មានសំខាន់ៗទាំងក្នុងប្រទេសនិងក្រៅប្រទេសសូមអរគុណហើយជួបគ្នានៅក្នុងវីដេអូក្រោយ